បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះជាគឺវីដេអូដែលខ្ញុំបានមកធ្វើបាញ់ថ្នាំ AX មួយគ្រឿងនៅខាងខេត្តកំពង់សោមបងប្អូនបាទបាទនេះជា AX 312B បាទបងប្អូនហើយ AX នេះផងដែរបងប្អូនគឺថាមានសភាពចាស់មែនតើតែម៉ាស៊ីននេះនៅគ្រាន់បើបងប្អូនអានេះដោយសារតែតកងរបស់គាត់គឺអត់សូវថែអញ្ចឹងបងប្អូនបានវាមានសភាពចាស់បែបហ្នឹងហើយមិនដឹងថាបុកឬក៏ក្លាប់ទេបងប្អូនគឺតែនេះគឺគេធ្វើថ្នាំពីរបីដងហើយបងប្អូនបាទនេះនេះគឺកំពុងខាត់អាថ្នាំចាស់ចាស់វាចោលបងប្អូនដោយសារបៀកក្រាស់ក្រាស់បងប្អូនអើយហើយគឺថាមានស្នាមផ្សារតអីច្រើនបាទបងប្អូនខាត់ហើយឥឡូវក៏បានចូលដល់ពេលបៀកបាទបងប្អូនគ្រាន់តែគូតនឹងធ្វើឡើងមួយថ្ងៃបងប្អូនបាទមិនមែនថាលុំលុំទេបងប្អូនមិនជាងលេងទេបងប្អូនណាជាងលេងទុកតាក់ទុកតាក់គេយកលុយឲ្យដល់កន្លែងនេះតោះតែត្រោគេដល់កន្លែងបងប្អូនបាទអញ្ចឹងនេះមិនបានតែមានការផ្សេងចាលឬក៏អីទេគាត់ថាជាការលេងនិយាយលេងទេបងប្អូនបាទហើយនេះគេថាធ្វើទាំងយប់ទាំងថ្ងៃអត់មានពេលសម្រាកទេតែបាយអត់មានពេលបាយផងគឺបខំសុំបញ្ញាប់ឲ្យបានហើយអញ្ចឹងណាបងប្អូនបាទដល់ពេលធ្វើធ្វើទៅមកពេលថ្ងៃហ្នឹងគឺថាភ្លៀងភ្លៀងខ្លាំងមែនទែនបងប្អូនពងសំដឹងស្រាប់ហើយដល់ល្ងឹតដល់ល្ងឹតដល់តែយើងសាច់ធ្វើមិនសូវបានធ្វើទេបងប្អូនបានធ្វើតែពេលយប់ពេលអីអញ្ចឹងបងប្អូនគឺពេលថ្ងៃអត់សូវបានធ្វើទេបងងាកងាកមេឃរលឹមងាកងាកភ្លៀងអញ្ចឹងហើយខំតាំងភ្លៀងខាត់តាំងអីអញ្ចឹងណាបងប្អូនទំនំតែបានធ្វើហើយហ្នឹងហើយម្ចាស់គាត់គឺទឿនខំមែនតើហើយបើសាច់ធ្វើធ្វើបានតែ2ថ្ងៃកន្លះទេបងប្អូនគឺយើងប្រញាប់មែនតើហើយ X មួយប៉ុណ្ណាអីបងប្អូនគិតមើលទៅបាទនេះគឺយើងបានធ្វើថ្នាំហើយក៏យើងប្រញាប់បានបាញ់ថ្នាំតំណប់បានបាញ់ថ្នាំលឿងអីចឹងណាបងប្អូនភាសាប្រញាប់មែនតើហើយគឺថាថ្នាំហ្នឹងស្ងួតអត់ទាន់ទេហើយគេថាធ្វើយ៉ាងណាទោះបីប្រញាប់យ៉ាងណាក៏ត្រូវតែធ្វើឲ្យស្អាតឲ្យបងប្អូនដែរក៏អាចឲ្យទៅលំលំឲ្យបាទសូមរងចាំនៅវីដេអូនៅពេលរួចរាល់បងប្អូនសូមអរគុណ បាយចឹង។